ប so ាទស Ch ួស្តីអ្នកនេះយើងចូលមកមេរៀនយើងបន្តទៀតគឺមេរៀនបាទចំណុចមេរៀនអង្សិមហើយនិយមន័យយើងចាប់ហើយយើងចូលចំណ័យធ្នាក់បន្តទៀតណាបាទអញ្ចឹងចំណ័យធ្នាក់អង្សិមគឺចែកជា6ក្រុមមែនទេបាទអញ្ចឹង4ក្រុមខាងលើយើងរៀនរួចហើយអញ្ចឹងថ្ងៃនេះយើងចូលទៅ2ក្រុមចុងក្រោយដើម្បីបញ្ចប់ចំណុចចំណ័យធ្នាក់អង្សិមណា បាទចឹងយើងទៅអ៊ីសូមេរ៉ាបងប្អូនបាទអញ្ចឹងគេថាអ៊ីសូមេរ៉ាជាអង្គ enzim ជំរុញលบวนប្រតិកម្មតម្រៀប molecule ជាថ្មីឡើងវិញបាទដើម្បីបង្កើតបានអ៊ីសូមែណាបាទអញ្ចឹងបងប្អូនធ្លាប់នឹងពាក្យអ៊ីសូមែវិទី10ទី11មកណាបាទអញ្ចឹងអ៊ីសូមែមានន័យថាជា molecule មួយដែលមានរូបមន្តដូចគ្នាតែស្ទើរលាតខុសគ្នាបាទ អញ្ចឹងណាស់ still លិកខុសគ្នាពីមួយទៅមួយអាហ្នឹងវាហាក់បីដូចជាដម្រៀបមូលេគុលឡើងវិញហេសបាទអញ្ចឹងចាំមើលតើវាដម្រៀបយ៉ាងម៉េចឥឡូវយើងមើលឧទាហរណ៍ខាងក្រោមនេះគឺជាមូលេគុលដើមណាបាទនេះគឺជាមូលេគុលដើម A នៅលើ B នៅខាងក្រោមបាទអញ្ចឹងវាដម្រៀបបាទដោយផ្លាស់ប្ដូរដាក់ B ទៅលើ A នៅខាងក្រោមវិញណាបាទហ្នឹងគឺបែបហ្នឹងអញ្ចឹងការដម្រៀបមូលេគុលបែបហ្នឹង បាទ so គ okay, ឺស so ្ថ so ិតនៅក្រោមអតិពលនៃអងស៊ីមក្រុមអ៊ីโซមេរ៉េហើយណាបាទអញ្ចឹងយើងទៅមើលឧទាហរណ៍ជាក់ស្ដែងមួយទៀតអូខេយើងមើលនេះបាទនេះអណ្ដុំពោខ្មៅនេះគឺយើងឃើញក្រុមផូស្វាតណានៅនៅនៅខាងក្រៅបាទនៅត្រង់ទីតាំងកាបោនលេខ3នេះគេដាក់3ផូស្វ៉ូលីសេតណាបាទអញ្ចឹងផូស្វាតនេះគឺនៅក្រុមផូស្វាតនេះគឺនៅ ទីតាំងលីប3ទីកាបន3ប៉ុន្តែដល់ពេលរងអតិពលនៃអង្គ61តាស់ណាអញ្ចឹងអ៊ីសូមេរ៉ាមានពួកមួយតាស់អេពីមេរ៉ាហ្នឹងទៅអញ្ចឹងពេលរងអតិពលនៃអង្គ6ហ្នឹងវាជួយទាញអាក្រុមពូស្វាតហ្នឹងមកនៅត្រង់ទីតាំងកាបនលី2វិញណាបាទអញ្ចឹងខាងក្រៅនេះបំពេញតែ H ហ្នឹងទៅបាទអញ្ចឹងយើងមើលក្រអណតាញ PO3 ហ្នឹងមកដាក់ត្រង់កណ្តាលចំហៀងជិះវិញដូចឈ្មោះទៅជា2បញ្ញាឃើញណាអញ្ចឹង ទៅជាអ៊ីសូមែរនឹងគ្នាពីរណេះហៅតែទីតាំងបាទហៅតែស្ទើរលៀតែរូបមន្តដូចដូចគ្នាមែនទេអញ្ចឹងអ៊ីសូមេរ៉ាស់ងាយចាំនេះវាតកតមួយអ៊ីសូមែរបាទវាតកតទៅនឹងការបង្កើតអ៊ីសូមែរបាទផ្លាស់ប្ដូរទីតាំងនៃម៉ូលេគុលមួយចំនួនទៅកន្លែងផ្សេងទៀតនៅក្នុងម៉ូលេគុលតែមួយបាទអញ្ចឹងមានន័យថាសម្ ريب ម៉ូលេគុលនឹងឡើងវិញដោយទាញ PO3 នេះ ពីទីតាំងកបោលលេខ3មកដាក់ត្រង់ទីតាំងកបោលលេខ2នៅជំហានជាវិញណាអូខេអញ្ចឹងនេះគឺជាអតិពលរបស់អ៊ីโซមេរ៉ាហ្នឹងអូខេឥឡូវយើងបាទយើងចောက်បាទយើងនៅសាលីកាលីហ្គាងីចូលវិញបងប្អូនងាយមែនតើបាទបាទលីហ្គាជាអង្គស៊ីមដែលជំរុញលบวนប្រតិកម្មបំកកសម្ព័ន្ធគីមីរវាងស៊ុបស្ត្រាតពីរចောက်គាត់តែចង់ឲ្យ A ជាប់ B តែប៉ុណ្្នឹងហ្នឹងណាបាទ គាត់ចង់ឲ្យអាបជាប់ B ដល់បាត់ណាចாអត់មានអីប្របាក់យល់ទេណាលីកាជួយបង្កើតសម្ព័ន្ធគីមីរវាងស៊ុបស្ត្រាត2មានណាជួយបង្កើតរវាងស៊ុបស្ត្រាត A និងស៊ុបស្ត្រាត B ឲ្យជាប់គ្នាអញ្ចឹងណាបាទអញ្ចឹងដូចជាសាំងតេតាសកាបុកស៊ីឡាសអូខេឥឡូវយើងមើលអតិពលរបស់សាំងតេតាសនេះយើងមើលអានេះគឺ IMP មូលគុលតំណូលនេះហៅសកាត់គឺ IMP ដល់ពេលនេះគឺ L-aspartate ណាបាទ ចឹងគឺចង់ឲ្យអាពីរនឹងជាប់គ្នាណាគឺចង់ឲ្យអាពីរនឹងជាប់គ្នាយើងមើលណានេះអាពីរនឹងគឺជាប់គ្នាត្រង់កន្លែងនេះត្រង់កន្លែងអាន5 3ណាចឹងយើងមើលតើឃើញគាត់ណាឲ្យពីរនឹងជាប់គ្នាគឺអតិពលរបស់ក្រុមលីកាហ្នឹងណាងាយទេបងប្អូនពីរចុងក្រោយហ្នឹងគឺងាយយល់ទេណាបាទចឹងអរគុណច្រើនបងប្អូនមេរៀនក្រោយយើងនឹងទៅជែកគ្នាពីលក្ខណៈរបស់អង្គស៊ីបបាទលក្ខណៈរបស់អង្គស៊ីប